Ok, chúng mình số bộ máy bóng phone tại kia ngày nay nhóm bạn bạn đã thọt chỉ lệ video clip bình một tế tại nhóm trong bản nhật ở kia tích ngày nay dương mong mơ ở vì Athene rồi bỏ email ngày muốn đài YouTube nhà màu chẳng ta vì miền Athene giống mạch chẳng bà xin chỉ miền cả bộ prai đòi khoa cho lọt ná số mà một ổn để chơiសូម comment នៅខាងក្រោមដែលមានការចេះដឹងពីភាសាអង់គ្លេសច្រើនជាងខ្ញុំអីអាចនេះបានព្រោះអីខ្ញុំក៏មានការសិក្សាអង់គ្លេសនិងចំណេះដឹងផ្នែកភាសាអង់គ្លេសគឺមានកម្រិតដែរតែអ្វីដែលដែលលើកមកនិយាយគឺជាការចែករំលែកទេហើយជាការយល់ដឹងជាការដែលបានដឹងបានស្គាល់ពីមុនមកខ្លះដែរអញ្ចឹងដើម្បីឲ្យពុកម៉ែបងប្អូនដែលគាត់អត់ទាន់យល់ពីអត្ថន័យនៅក្នុង email នេះឲ្យជ្រាបកាន់តែច្បាស់ដើម្បីឲ្យកុំឲ្យមានការជជែកវែកញែកវែងឆ្ងាយទៅទៀតទាក់ទងទៅនឹងសេវាកម្ម YouTube ថ្ងៃនេះខ្ញុំបង្ហាញអ្នកនរគ្នាបន្តិច email នេះថ្ងៃមុនគេផ្ញើមកជា email របស់មិត្តភ័ក្តិខ្ញុំដែលគាត់ទទួលបានទេតែខ្ញុំអត់ទាន់បានទទួល email នេះដែរព្រោះខ្ញុំអត់ទាន់បានគ្រប់គោលការណ៍ YouTube អញ្ចឹងអ្នកនរគ្នាមើលកន្លែងនេះគេចង់សម្ដៅថាYouTube កំពុងតែអាប់ដេតនៅវគ្គថ្មីគឺ term ហ្នឹងគឺវគ្គថ្មីបានន័យថាជានឹងឲ្យដំណើរការនៃការដែលគេកំពុងតែអភិវឌ្ឍថ្មីហើយការអាប់ដេតនេះគឺគេបញ្ជាក់គឺគេដើម្បីបញ្ជាក់អំពីសេវាកម្មហើយនឹងផ្ដល់ឲ្យនៅតម្លាភាពទៅកាន់អ្នកប្រើប្រាស់ហើយការអាប់ដេតនេះគឺស្តីងទៅនឹងការអាប់ដេតនៅក្នុងសហរដ្ឋអាមេរិកដែរនៅក្នុងខែវិច្ឆិកាឆ្នាំ2020ហើយសេវាកម្មនេះគឺត្រូវបានគេផ្លាស់ប្ដូរនៅលើ YouTube ហើយអាខាងក្រោមហ្នឹងគឺគេដាក់ថា summary of change បានន័យថាការផ្លាស់ប្ដូរសង្ខេបអញ្ចឹងអ្នកនរគ្នាមើលការផ្លាស់ប្ដូរសង្ខេបហ្នឹងវាមានអីខ្លះពាក្យនេះកន្លែងនេះfast something factual recognition rhetoric អានេះបានន័យថាការហាមឃាត់ការទទួលស្គាល់នៅការហាមឃាត់មួយចំនួនហ្នឹងណាហើយ the term of service already state that you cannot collect any information that might identify a person without their permission while this has always include factual recognition information and information the new term makes that explicitly clear អូខេអ្នកនរគ្នាសម្រាប់វគ្គនេះសម្រាប់កន្លែងនេះគឺគេចង់និយាយថាការទទួលការហាមឃាត់នៅការទទួលស្គាល់ចំពោះមុខគឺអ្នកនរគ្នាមិនអាចប្រមូលផ្ដុំនៅព័ត៌មានរបស់បុគ្គលណាម្នាក់ដោយគ្មានការអនុញ្ញាតទេអញ្ចឹងកន្លែងនេះគឺជាការអាប់ដេតថ្មីសង្ខេបទេហើយអ្វីដែលសំខាន់គឺកន្លែងនេះនេះខាងក្រោមនេះគឺសំខាន់មែនទែនដែលបងប្អូនតែងតែជែកវែកញែកគ្នាអូខេអ្នកនរគ្នាកន្លែង YouTube right to monetize នេះគឺបានន័យថាសិទ្ធិក្នុងការរកលុយរបស់ YouTube គឺបានន័យថា YouTube មានសិទ្ធិរកលុយលើ content ទាំងអស់នៅលើ YouTube គឺសិទ្ធិនៅក្នុងការរកលុយរបស់ YouTube គឺពេញទាំងអស់មិនថាអ្នកដែលមាន monetize ឬក៏អត់ទេអញ្ចឹងបន្តទៀតហើយអានេះសម្រាប់ YouTube គឺគិតមានសិទ្ធិគឺខាងក្រុមហ៊ុន YouTube ហ្នឹងគឺមានសិទ្ធិរកលុយទៅលើវីដេអូគ្រប់វីដេអូរបស់បងប្អូនមិនថាបងប្អូនដែលមាន monetize ឬក៏អត់ monetize ទេអញ្ចឹងគាត់មានសិទ្ធិរកលុយពីយើងទាំងអស់គ្នាអញ្ចឹង ad សម្រាប់ ad នឹង load នៅលើវីដេអូទាំងអស់ពីគ្រប់ channel ទោះបីជា channel ហ្នឹងមិនមាន monetize channel នោះមិនទាន់គ្រប់គោលការណ៍ channel នោះគ្រប់គោលការណ៍ក៏ ad ហ្នឹងគឺ load គ្រប់វីដេអូទាំងអស់ក្នុងក្នុងកន្លែងនេះហើយដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់មានបងប្អូនខ្លះគាត់បាក់ទឹកចិត្តគាត់ថាធ្វើអញ្ចឹង YouTube ចំណេញទាំងអស់
ប៉ុន្តែសម្រាប់ខ្ញុំអត់គិតទេបើសិនជាបងប្អូនគិតអញ្ចឹងគឺបងប្អូននឹងបាក់ទឹកចិត្តបងប្អូននឹងមិនអាចជោគជ័យទេបងប្អូនអាចធ្វើបែបនេះតាមខ្ញុំគឺបងប្អូនមិនបាច់ខ្វល់ថាគេដាក់ ad នៅលើវីដេអូយើងឬក៏អត់ទេសំខាន់បងប្អូនត្រូវធ្វើឲ្យគ្រប់គោលការណ៍ឲ្យឆាប់គ្រប់គោលការណ៍ឲ្យឆាប់គ្រប់ម៉ោងដើម្បីមានសិទ្ធិរកលុយនៅលើ YouTube ដូចគេដែរអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវតស៊ូទាំងអស់គ្នាដើម្បីឲ្យជោគជ័យថ្ងៃក្រោយនៅថ្ងៃអនាគតស្រួលមិនស្រួលបងប្អូនស្រួលមិនស្រួលការដែលគេអនុញ្ញាតឲ្យមាន ad លើគ្រប់វីដេអូទាំងអស់ហ្នឹងគឺស្រួលយើងនៅពេលដែលយើងបើក monetize យើងអាចទទួលបានចំណូលខ្ពស់ពី YouTube ដែលកាលមុនយើងថាឧទាហរណ៍ថាយើងរកបាន3រៀលក្នុងមួយវីដេអូក្នុងមួយ click សំទៅច្រឡំ3វីដេអូ3សេនក្នុងមួយ click អញ្ចឹងលើកនេះយើងអាចទទួលបានលើហ្នឹងក៏ថាបានដែរហ្នឹងយើងមើលមិនឃើញដែរកន្លែងហ្នឹងយើងមិនអាចប៉ាន់ស្មាននៅគោលការណ៍កន្លែងហ្នឹងដែរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវយល់កន្លែងនេះកន្លែងហ្នឹងឯងសំខាន់មែនទែនដែលអ្នកទាំងអស់គ្នាត្រូវយល់ហើយអ្នកទាំងអស់គ្នាត្រូវព្យាយាមទាំងអស់គ្នាហើយខាងក្រោមមួយទៀតហ្នឹងគឺគេដាក់ថា Royal Payment Tax Withholding អញ្ចឹងបានន័យថាកន្លែងទាក់ទងទៅនឹងការទូទាត់ហើយនឹងការកាត់ពន្ធអូខេបងប្អូនសម្រាប់កន្លែងនេះគឺសម្រាប់ creator សិទ្ធិក្នុងការរកចំណូលដូចជា payment ដូចជាការទូទាត់ចំណាយបានន័យថាដូចនៅសហរដ្ឋអាមេរិកដែរហើយពន្ធហ្នឹងគឺដូចនៅក្នុងសហរដ្ឋអាមេរិកដែរហើយ Google នឹងធ្វើការកាត់ពន្ធទៅតាមច្បាប់ទៅតាមតម្រូវការនៃច្បាប់អូខេកន្លែងនេះបានន័យថាគ្រប់ payment ដែលយើងរកបាននឹងត្រូវបានកាត់ពន្ធអូខេកាត់ពន្ធប្រមាណភាគរយអញ្ចឹងទៅតាមចឹងនិយាយថាឧទាហរណ៍ថា100គេកាត់ពន្ធប្រមាណ10រៀលឬក៏5រៀលអាហ្នឹងគឺអាស្រ័យលើប្រទេសនីមួយៗអូខេអ្នកទាំងអស់គ្នាកន្លែងនេះអ្នកទាំងអស់គ្នាគូទៅយល់ហើយនៅពេលដែលយើងរកបានក៏គេចាប់ផ្ដើមរត់បន្តឹងនៅលើចំណូលអនឡាញហើយឥឡូវយើងរកអនឡាញក៏គេកាត់ពន្ធដែរអញ្ចឹងយើងឲ្យគេកាត់ទៅវាអត់អីទេជាការរួមចំណែកនៃគេហៅថាយើងរកនៅពេលដែលយើងរកស៊ីក៏គេទាមទារយើងបង់ពន្ធដែរអញ្ចឹងយើងរកអនឡាញក៏គេទាមទារយើងបង់ពន្ធក៏យើងបង់ទៅតាមច្បាប់នឹងគោលការណ៍របស់គេទៅហើយដើម្បីជួយឲ្យប្រទេសរបស់យើងរីកចម្រើនផងដែរសម្រាប់ការកាត់ពន្ធនេះអញ្ចឹងខ្ញុំមិនដឹងថាការកាត់ពន្ធហ្នឹងបានតាណាទេខ្ញុំមិនដឹងទេតែអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវគ្រប់តាមគោលការណ៍របស់គេអូខេហើយមួយវិញទៀតគឺខាងក្រោមនេះជាកន្លែងបញ្ចប់ហើយគេដាក់ថា please make sure you read and adapt to the term carefully the new term will make effect on June first 2021 for users outside the US by continue to use YouTube after this date. You are agreeing to the new term. Please note if you allow your child to use YouTube Kids, then you agree the new term on the behalf of your children as well. If you would like more information, visit our center. អូខេកន្លែងនេះអ្នកទាំងអស់គ្នាខ្ញុំអត់បានបកប្រែវិញឆ្ងាយគឺខ្ញុំសង្ខេបឲ្យខ្លីកន្លែងនេះ YouTube ចង់ប្រាប់អ្នកទាំងអស់គ្នាថាបន្ទាប់ពីអ្នកគ្នាបានអាននៅការអាប់ដេតនេះហើយវាអាប់ដេតនេះដោយប្រុងប្រយ័ត្នហើយអ្នកទាំងអស់គ្នាវាថ្មីនេះនឹងមានប្រសិទ្ធភាពនៅថ្ងៃទី1ខែមិថុនាឆ្នាំ2021សម្រាប់អ្នកដែលប្រើប្រាស់នៅខាងក្រៅសហរដ្ឋអាមេរិកគឺនឹងបន្តប្រើប្រាស់ YouTube បន្ទាប់ពីការអាប់ដេតនេះអញ្ចឹងបានន័យថា ad ដែលយើងនឹងចេញហ្នឹងគឺគ្រប់ប្រទេសទាំងអស់នឹងចេញនៅថ្ងៃទី1ខែមិថុនាឆ្នាំ2021អញ្ចឹងឲ្យច្បាស់ទាំងអស់គ្នាគឺ YouTube នឹងធ្វើការដាក់គ្រប់វីដេអូទាំងអស់មិនថាអ្នកដែលអត់មាន monetize និងអ្នកដែលមាន monetize ទេអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំ
ជាចុងក្រោយខ្ញុំមានតែពាក្យជូនពរមួយជូនដល់អ្នកទាំងអស់គ្នាជូនពរអ្នកទាំងអស់គ្នាជោគជ័យហើយនឹងប្រឹងប្រែងតស៊ូទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបញ្ចប់វីដេអូនេះតែប៉ុណ្ណឹងយើងនឹងជួបគ្នានៅវីដេអូក្រោយហើយចែករំលែកនៅចំណេះដឹងផ្សេងៗទៀតទាក់ទងទៅនឹង YouTube កុំព្យូទ័រឬក៏ទាក់ទងទៅនឹងទូរស័ព្ទដៃខ្លះៗដែរអញ្ចឹងគ្រប់ចំណេះដឹងខ្ញុំនឹងshareនៅលើកម្មវិធីរបស់ខ្ញុំនៅលើ channel របស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាប្រឹងប្រែងរៀនជំនាញដើម្បីទៅធ្វើជំនួញឬក៏ធ្វើអីមួយអញ្ចឹងជារឿងល្អមួយអញ្ចឹងកុំភ្លេចតស៊ូទាំងអស់គ្នាបាយបាយ